ស្បែកជើងកាត់ទៅកាត់បានទៅកាត់ជើងដាក់សិបការជូបកាត់បានទៅនេះបាញ់នេះបានបាញ់កាត់បានទៅខ្ញុំកាត់ទៅដល់ហើយបាត់ហើយអរិគុណគាត់នេះអរិគុណបានកាត់ទៅក្រមវិញកាត់ក្រមវិញទីកោទៅកោកាត់បន្តិចបានទេកាត់បន្តិចបានទេតែមិនមកកាត់ទេចាំទេចាំទេមិនបាយទេកាត់ទេបាទពីនៅយើងផងកុំប្រាំងសក់ខ្លាំងលេងបែរហូបអត់ទេអរិជិនអរិជិនកាមេរ៉ាអរិជិនអឺស្មាតតានេះអរិជិនដែរតែខ្មៅនេះទៅកន្លែងនេះទៅកុំនោះយូរហ្នឹងអឺស្ងាត់មកតាមទៅទៅវិស្នាខ្ញុំឆាប់មកអានទីបងសេកាមែនទេសេលកាត់ and smart ចុះនេះតានេះបងណាគេចុះទីកែកូនសា